បងប្អូនទាំងអស់គ្នាឆ្នាំងនេះមិនមែនយកមកដាំបាយទេណាថ្ងៃនេះខ្ញុំដាំបាយតាមពិធីពិសេសមួយអាហ្នឹងពិធីម៉ែអូចែកឲ្យ តាមកសែង មកកាមេរ៉ាជួយចិត្តតិចជីដីឲ្យស្អាតអានេះឆ្នាំងអត់ដាំទេឥឡូវវាឈប់ដាំឆ្នាំងហើយ ដាំ គេដាំមួយមួយ ប្រើ ដង សែង មើលឲ្យយកសែងមើលបាទឥឡូវនេះជីកក្លុកហើយនេះក្លុកមើលក្លុកអាហ្នឹងក្លុកយើងធ្វើដូចឆ្នាំងចឹងមិនមែនដាក់ឆ្នាំងគេណាដាក់សែងបងប្អូនអានេះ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  អីហើយស្ដាប់មកណា អង្គយើងលាងទឹកវាហើយយើងត្រាំវាយើងរិចណាអានេះខ្ញុំបរៀនណាអង្គុយយើងអេសើមិនដុតអត់ឆេះអមិនបាយឆ្អិនស្រាប់ទេបងប្អូនមើលហើយនេះមកថតចិត្តតិចមើលហេអចៅមូអមកកាមេរ៉ាមកចិត្តតិចហេដាក់ចឹងហ៎អក្របដីក្របដីក្របដីមកលុបនេះបងប្អូនអាកន្លែងកមិញណាអាកន្លែងកមិញដាក់ឲ្យហ្នឹងមិញមួយកសែងឥឡូវយើងបង្កាត់ភ្លើងពីលើមកអានេះគីឡូយើងជួយបល់យកបាទឥឡូវនេះភ្លើងឆេះហើយបងប្អូនអភ្លើងឆេះចាំប្រហែលវា15នាទីទៅ20នាទីគឺឆ្អិនហើយដឹងតែឆ្អិនហ្មងមិនបោកទេណាបងប្អូនថតតាំងពីក្បាលវីដេអូមិញនេះមើលអានេះគីឡូយើងទៅព្រៃទៅអីភ្លេចយកឆ្នាំងទៅវិញយកតែអង្គទៅវិញមិន ខ្ជិលកាន់ឆ្នាំងអីណា ខ្ជិលកាន់ឆ្នាំងអីហ្នឹងណាបងប្អូនកាន់តែកសែងមួយកន្លែងណាមានទឹកយើងត្រាំអាងកហ្នឹងឯរីកទៅតាមកឯរីកហើយយើងធ្វើចឹងនេះយើងបង្កើតចឹងចោលអាហ្នឹងអាកាលសម័យសង្គ្រាមគេធ្វើចឹងណាបងប្អូន Oh my god អត់មានយកឆ្នាំងគេតាមមកធ្ងន់ទេ យើងមកវាបានប្រហែលជាខ្ទង់10នាទីហើយនៅសល់តែ5នាទីទៀតយើងដឹងបានបាយហូបហើយនេះមកភ្លើងចាំឲ្យភ្លើងអាឡុតអស់ចាំភ្លើងអាឡុតអស់ចាំយើងកាយវាយកបាយមកខ្ញុំថតឲ្យមើលអូខេ 2 hours later. បាទឥឡូវនេះខ្ញុំចាំប្រហែលជា1ម៉ោងហើយបងប្អូនប្រហែលជា1ម៉ោងហើយធ្វើវាគ្រាន់លត់ពេកឥឡូវ ឥឡូវកាយមើលអើយដៅអាអើយតែចាំអត់ទេ ឥឡូវយើងកាយអាកំដៅនឹងចេញណាដឹងក្តៅមិនទេបងប្អូនអើយមើលទៅមើលមើលនេះបាយយើងមើលកាមេរ៉ាចូលមកចិត្តតិចមើល តិចតិចហើយបាទ ហើយអូមើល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  ឆ្អិនហើយបងប្អូន មើលកាមេរ៉ានេះមើលចោលអត់ហើយបងប្អូនឯងមើលខ្លោចបាយហ្នឹង តិចតិច មើលហេចាប់អត់ហើយ អាម៉េចទេ បាច់ម៉ែចែកឲ្យចាប់ហើយតើមើលឆ្អិនទៅ បាទ កាមេរ៉ាចែកមកនេះ អូចាប់អត់ហើយចាប់អត់ហើយ កននៅដល់ក ពីឆ្អិនកោនតា អិនខ្លះក៏ដែរយើងទុកមួយផ្លែតហ្នឹងមានទុកបាន អូតោះបាយឆ្អិនហើយឆ្អិនហើយនេះឆ្អិនខ្លះអត់ខ្លះទេបងប្អូនអើយធ្វើម៉េចយើងទៅចាប់អត់ហើយយើង យើងបញ្ញាប់ពេក យើងបញ្ញាពេកបងប្អូនទុកវាចោលហើយ1ម៉ោងហើយយើងកប់ជ្រៅពេកឥឡូវសៀងបណ្ដោយឥឡូវបានបាយណាទីយើង អត់លិតមួយថ្ងៃ អូយបាយមើលកាមេរ៉ាមើលមកនេះមើលមើលបាយមើល អា បាយនៅតែបាយហ្នឹងហើយឆេះខ្សែនេះដែរបងប្អូនឯងមើលក្តៅក្តៅប៉ុណ្ណឹងឆ្អិន ដៅវិញសោះបាយ អូចាប់បាត់ហើយ មកឲ្យម៉ាន់ញី ហើយកុំយកគំរូតាមបកគោម្នាក់ហ្នឹង អញចាំងើអា